No, Weibo هاي ចិនព្រមមានតៃវ៉ាន់ខ្លាំងខ្លាំងក្រុងបេកាំងមិនអត់អោនចំពោះសកម្មភាពបំបៃខ្លួនណាមួយនោះឡើយនៅថ្ងៃពុតិ10ខែសីហានេះប្រទេសចិនបានបដិញ្ញាមិនអត់អោនឲ្យចំពោះសកម្មភាពបំបៃខ្លួនណាមួយនៅកោះតៃវ៉ាន់ហើយបានបញ្ជាក់ជាថ្មីថាខ្លួននឹងយកកោះដែលគ្រប់គ្រងដោយខ្លួនឯងមួយនេះ ដោយប្រើកម្លាំងប្រសិនបើចាំបាច់ការព្រមមានពីទីក្រុងបេកាំងបានកើតឡើងបន្ទាប់ពីចិនធ្វើសមយុទ្ធយោធារយៈពេលជាច្រើនថ្ងៃមិនធ្លាប់មានពីមុនមកសោះនៅជុំវិញកោះនេះក្រោយដំណើរទស្សនកិច្ចរបស់ប្រធានសភាអាមេរិកលោកស្រីណាន់ស៊ីផេឡូស៊ី កាលពីសប្តាហ៍មុនលោកសេរីភេលូស៊ីបានคล้ายទៅជាមន្ត្រីជាន់ខ្ពស់បំផុតរបស់สหរដ្ឋអាមេរិកដែលទៅបំពេញទស្សនកិច្ចនៅកោះតៃវ៉ាន់ក្នុងរយៈពេលជាច្រើនទសវត្សរ៍មកនេះថ្មីបើមិនមានការគម្រាមកំហែងយ៉ាងខ្លាំងក្លាពីប្រទេសចិនក៏ដោយ ការិយាល័យកិច្ចការតៃវ៉ាន់របស់ប្រតិជននៅថ្ងៃពុទ្ធបានចេញសេចក្តីរាយការណ៍គោលនយោបាយមួយដែលបញ្ហាគោលបំណងរបស់ខ្លួនក្នុងការ tiemtia យកកោះតៃវ៉ាន់តាមរយៈផែនការសេដ្ឋកិច្ចនិងសម្ពាធយោធាជាច្រើនរបាយការណ៍នេះបាននិយាយថាយើងបានត្រៀមខ្លួនរួចជាស្រេចដើម្បីបង្កើតចំណ loss ដល់ធំសម្រាប់ការបង្រួបបង្រួមដោយសន្តិភាពប៉ុន្តែយើងនឹងមិនទុកគន្លែងសម្រាប់សកម្មភាពប្រ៣ខ្លួនក្នុងទម្រង់ណាមួយនោះឡើយ ប្រតិជននឹងមិនបោះបង់ការប្រើប្រាស់កម្លាំងនោះទេហើយយើងរក្សាជំរះក្នុងការຈັດវិធីនានាការចាំបាច់គ្រប់បែបយ៉ាងទោះបីជាយ៉ាងណាក៏ដោយរបាយការណ៍បានបញ្ថាំថាយើងនឹងត្រូវបញ្ខំចិត្តຈັດវិធីនានាខ្លាំងក្លាដើម្បីឆ្លើយតបទៅនឹងតង្វើបង្កហេតុនៃក្រុមបបៃខ្លួនឬកងកម្លាំងខាងក្រៅប្រសិនបើពួកគេឆ្លងកាត់បទទុតក្រហមរបស់យើង គូបញ្ជាក់ថាចិនបានចេញសេចក្តីរាយការណ៍គោលនយោបាយស្តីពី MP តៃវ៉ាន់លើកចង្អុលបង្ហាញបំផុតនៅក្នុងឆ្នាំ2000ចាប់តាំងពីចុងទសវត្សឆ្នាំ1990មកកោះនេះបានប្រែក្លាយពីរបបស្វ័យភាពទៅជាលទ្ធិប្រជាធិបតេយ្យដ៏រស់រវើកហើយអត្តសញ្ញាណរបស់តៃវ៉ាន់ជាលក្ខណៈមួយបានលេចចេញឡើងទំនិញទំនងរវាងភៀកីទាំងពីរមានសភាពយ៉ាប់យ៉ឺនចាប់តាំងពីលោកស្រី disei engven ຫຼັງកាន់តំណែងជាប្រធានាធិបតីតៃវ៉ាន់កាលពីឆ្នាំ2016ហើយលោកស្រីធីសៃនិងគណៈបច្ចម្បានប្រជាធិបតីរបស់គាត់មិនចាត់ទុកតៃវ៉ាន់ជាផ្នែកនៃប្រទេសចិននោះទេរដ្ឋាភិបាលចិននៅក្នុងសេចក្តីយាករមួយបាននិយាយថាខ្លួននឹងបន្តការបង្រួមបង្រួមកោះតៃវ៉ាន់ដោយសន្តិវិធីប៉ុន្តែនឹងមិនបោះបង់ប្រើកម្លាំងនោះទេ ការិយាល័យកិច្ចការតៃវ៉ាន់នៃក្រមព្រឹក្សារដ្ឋនិងការិយាល័យព័ត៌មានក្រមព្រឹក្សារដ្ឋរបស់ចិនបានចេញផ្សាយសេចក្តីរាយការណ៍មួយដែលមានចំណងជើងថាសំណួរពពកនៅតៃវ៉ាន់ក្នុងការបំរើបង្រួមរបស់ចិននៅក្នុងយុគសម័យថ្មីកាលពីថ្ងៃពុធដែលបានចេញផ្សាយនេះធ្វើឡើងបន្ទាប់ពីដំណើរទស្សនកិច្ចរបស់ប្រធាន سف ីអាមេរិកលោកស្រី Nancy Pelosi នៅកោះតៃវ៉ាន់កាលពីសប្តាហ៍មុនសេចក្តីរាយការណ៍នោះបានសរសេថា ไต้หวันគឺជាផ្នែកមួយនៃប្រទេសចិននេះជាការពិតដែលមិនអាចប្រកែកបានដែលគាំទ្រដោយប្រវត្តិសាស្ត្រនឹងច្បាប់វានិយាយថាប្រទេសចិនឥឡូវនេះកាន់តែមានទំនុកចិត្តនិងសមត្ថភាពក្នុងការសម្ដែងបាននូវគោលដៅនៃការបង្រួបបង្រួមជាតិពេញលីងជាងពេលមុនៗវាក៏និយាយផងដែរថាការបង្រួបបង្រួមប្រកបដោយសន្តិភាពនឹងប្រទេសតែមួយមានប្រព័ន្ធពីរ គឺជាគោលការណ៍ជាមូលដ្ឋានរបស់យើងសម្រាប់ការដោះស្រាយជំនួយតៃវ៉ាន់នឹងវិធីសាស្រ្តដ៏ល្អបំផុតក្នុងការធ្វើឲ្យមានការបង្រួបបង្រួមជាតិឡើងវិញ